ចំបាននឹងជ្រុំម្លេះពួកអ្នកនឹងគ្មានប្រមូលឯងទៅដល់លេងណាសោះវៃស្កាត់ឲ្យឆឹងអូយបងប្រុសធ្វើអីនឹងហ៎អូញុំកំពុងជីកក្តាមអេបងប្រុសបងជីកអីនោះខ្ញុំកំពុងតែជីកក្តាមញៀងរូបនឹងរៀងនឹងមិនគួរខ្លាចខ្លួនជាអ្នកជីកក្តាមសោះផងអើលឿនណាបើមិនចឹងទេពួកយើងទៅចោលហើយណាអើប៉ុណ្ណឹងបានហើយណាអេទៅមើលកូននេះទៅជីកក្តាមនៅនោះវិញអីអារងកូនមានក្តាមដែរមានក្តាមច្រើនណាស់ណាទៅទៅទៅមកអញ្ចឹងផាសទេធ្វើមួយសិនដាក់ថាសោសេននេះធ្វើអញ្ចឹងធ្វើអីអូយ៉ាងនេះខ្ទួយដែរក៏ល្ងងម្លេះដាក់អញ្ចឹងទៅមានកាឆាតមកខមមិនមកពួកយើងទៅមើលកូនអូយយើងនឹកមិនឃើញសោះម៉េចនេះគឺឆ្លាតបានលិតអត់មើលទៅអូយពួកប្រុសប្រុសវាបង្កាច់ទៅណាអត់ទេឲ្យស្ងាត់ឆឹងអូយវាគ្មានតបានកាតទេតោះក្រែងពួកនោះវិញជមើលទៅឆាតមកណាក៏សង្ឃឹមថាមិនទៅហេតើមកខំមើលរឿងអីរឿងអ្នកកំដៅ007ល្អមើលអត់មកចង់ដឹងមើលនេះម៉ែលោកញុកសឹកសឹកមុខមិនរីចេញមិនទុំទៅម្ដងចូលមករឹកឯងចឹងមកក្រហ្នឹងអាពួយទៅណាក៏ក្រក់នេះអាក្បឿក្រក់នៅនាងញើចាំនៅគ្រប់រោងភាពយន្តទំនើបទំនើបទាំងអស់នេះក៏ដូចខ្ញុំទិញជូននាងហើយថ្ងៃនេះដែរខ្ញុំបាននាំមកនៅដូចជាអង្ករ 2B ទឹកសុទ្ធហ្នឹង 4K ទឹកខកកំប៉ុង 2U
ទឹកត្រីមួយយូរអំបិលពីកញ្ចប់ព្រមទាំងថវិកានោះ 100,000 ពេញតែបងស្រីសោះមើលចែកនៅទឹកនេះប៉ុននឹងដឹកនាំរឿងដោយនាងទាំងនេះនឹងយកតន្ត្រីទីចិត្តឧបត្ថម្ភធំដោយបើតាំងស្វាងមួងមើលម្លេះចាក់រងកុនណាខ្លះចាក់គ្រប់រងកុនចាក់ថ្ងៃណាថ្ងៃទី23ខែ11ណាអូតោះថ្មតោះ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 អូយបញ្ញាកុនណានឹងអូចាក់ខ្ទែងមកបើថ្មកុនរឿងអ្នកបំរើ007ទៅមើល